ចំពោះ insurance ផងដែរយើងតម្រូវឲ្យអតិជនមាន insurance នៅពេលដែលគាត់កម្ចីខាងអន្តានទី1អតិជនមិនដាក់ប្រាក់គាត់ទទួលបានការប្រាក់ខ្ពស់ទី2ដាក់ប្រាក់គាត់ទទួលបានសេវាកម្មរហ័សទី3សេវាកម្មបង់ពន្ធដែលគាត់មិនចាំបាច់ទៅអង្គុយរង់ចាំនៅកន្លែងបង់ពន្ធចា៎តាមបណ្ដាសាខានានាដែលរង់ចាំយូរទី4សេវាកម្មផ្ទេរប្រាក់ទៅក្រៅប្រទេសគឺមានតម្លៃសមរម្យនិងរហ័សសូមស្វាគមន៍មកកាន់កម្មវិធី Vanda Talk Show នៅសប្តាហ៍ទី82នេះកម្មវិធីរបស់យើងមានការចូលរួមឧបត្ថម្ភដោយ Obsidian ទ្រុងទេសនិកជនជាទីមេត្រីនៅសប្តាហ៍នេះយើងមានប្រធានបទថ្មីមួយទៀតហើយតាក់ទងទៅនឹងសេវាកម្មអតិថិជនក្នុងវិស័យធនាគារឃើញថាប្រទេសកម្ពុជាទើបតែរួចផុតអានិយាយបានថាស្រាក់ស្រានពីការឆ្លងរីករាលដាលនៃជំងឺ COVID-19 ក្នុងនោះសម្រាប់ប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជាប្រកាសណាស់កំពុងតែពង្រឹងនៅអាជីវកម្មរបស់ខ្លួនហើយអ្នកខ្លះទៀតហ្នឹងក៏កំពុងតែចាប់ផ្ដើមនៅក្នុងការបើកនៅអាជីវកម្មរបស់ខ្លួនសារឡើងវិញផងដែរហើយពួកគាត់ក៏ត្រូវការនៅដើមទុនដើម្បីពង្រឹងក៏ដូចជាបើកនៅអាជីវកម្មរបស់ពួកគាត់ផងដែរហើយជាច្បាស់ណាស់គឺពួកគាត់ប្រកាសជាទៅរកនៅការកម្ចីនៅថាវិការដើម្បីមកពង្រឹងនៅអាជីវកម្មរបស់គាត់ពីធនាគារហើយក្នុងថ្ងៃនេះផងដែរយើងក៏បានធ្វើការអញ្ជើញវាគ្មិនមួយរូបដែរគាត់ក៏ជាអតីតនិស្សិតចំនួនទី17សិក្សានៅវិទ្យាស្ថានមណ្ឌលផងដែរមកខាតទៅយូជួបជាមួយនឹងគាត់តែម្ដងគាត់នឹងបកស្រាយនៅប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះជំរាបសួរបងសួរបងចាដំបូងចង់ឲ្យបងឯងជួយណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាចានាងខ្ញុំឈ្មោះគូយូណៃជានិស្សិតចំនួនទី17នៅវិទ្យាស្ថានមណ្ឌលចាបងយូណៃមានអាចនិយាយបានថាទូនាទីរបស់បងនៅក្នុងការងារបច្ចុប្បន្នរបស់បងនេះមានទូនាទីអ្វីដែរអាចជម្រាបតទស្សនិកជនបន្តិចបានទេចា៎សប្តាហ៍នេះនាងខ្ញុំមានទូនាទីជាមន្ត្រីជាន់ខ្ពស់គ្រប់គ្រងសេដ្ឋកិច្ចនៅក្នុងធនាគារនៃប្រទេសកម្ពុជាមួយចា៎ឃើញថាបងមាននៅទូនាទីធំមួយនៅក្នុងវិស័យធនាគារអាចនិយាយបានថាជាធនាគារមួយដ៏ធំនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបងអាចជួយជម្រាបជូនតទស្សនិកជនបានទេជាមួយនឹងការមមាញឹកច្រើនទេជាមួយនឹងការងារហើយសុខទុក្ខរបស់បងផ្ទាល់យ៉ាងណាដែរសុខទុក្ខគឺសុខសប្បាយធម្មតាទេហើយណាមួយគឺការងាររៀងមមាញឹកខ្លាំងដែរពួកឯងដើមឆ្នាំអញ្ចឹងត្រូវរកថាគេឲ្យគ្រប់ដើម្បីចុងឆ្នាំបានតាមកេតឡចាបងចាអរគុណច្រើនបងឥឡូវនេះយើងចូលដល់ប្រធានបទរបស់យើងតែម្ដងណាតាក់ទងជាមួយនឹងធនាគារតើធនាគារនេះគឺបានផ្ដល់នៅសេវាកម្មអ្វីខ្លះដែរជូនទៅដល់អតិថិជនធនាគារបានផ្ដល់សេវាកម្មច្រើនដូចជាដាក់ប្រាក់ដកប្រាក់និងសេវាកម្មបង់ពន្ធផ្ទេរលុយទៅក្រៅប្រទេសឬក៏កម្ចីអន្តានផ្សេងផ្សេងចាបងហើយក្នុងនោះផងដែរតើតើសេវាកម្មមួយណារបស់អតិថិជនដែលប្រជាប្រដ្ឋខ្មែរយើងបច្ចុប្បន្នហ្នឹងពេញនិយមប្រើប្រាស់ជាងគេសេវាកម្មដែលពេញនិយមប្រើប្រាស់ជាងគេគឺដកប្រាក់និងសេវាកម្មបង់ពន្ធហើយវេលុយទៅក្រៅប្រទេសចាបងចានិយាយរួមគឺពេញនិយមស្ទើរតែគ្រប់សេវាកម្មតែម្ដងរបស់ធនាគារចាអរគុណច្រើនបងអញ្ចឹងបងអាចជួយបញ្ជាក់ជាមួយនឹងមូលហេតុបន្តិចបានទេចាទី1អតិថិជនមិនដាក់ប្រាក់គាត់ទទួលបានការប្រាក់ខ្ពស់ទី2ដកប្រាក់គាត់ទទួលបានសេវាកម្មរហ័សទី3សេវាកម្មបង់ពន្ធដែលគាត់មិនចាំបាច់ទៅអង្គុយរង់ចាំនៅកន្លែងបង់ពន្ធចាតាមបណ្ដាសាខានានាដែលរង់ចាំយូរទី4សេវាកម្មផ្ទេរប្រាក់ទៅក្រៅប្រទេសគឺមានតម្លៃសមរម្យនិងរហ័សចាបងចាល្អមែនទែនក្នុងនោះបងណាបងអាចជួយរៀបរាប់ពីទូនាទីរបស់បងបន្តិចជាមួយនឹងការងារសប្តាហ៍ថ្ងៃនេះបងធ្វើការងារផ្នែកអ្វីដែរហើយទៅលើការងារអ្វីខ្លះចាទូនាទីសប្តាហ៍ថ្ងៃគឺខ្ញុំគ្រប់គ្រងសាច់ប្រាក់និងបម្រើអតិថិជនលើការដកប្រាក់ដាក់ប្រាក់សេវាកម្មបង់ពន្ធឬក៏សេវាកម្មវេលុយទៅក្រៅប្រទេសផ្សេងផ្សេងនិងសេវាកម្មពិសេសមួយទៀតគឺផ្នែក insurance ដែលតកតងជាមួយនឹងកម្ចីអន្តានអូចាបងអញ្ចឹងបងអាចជួយរៀបរាប់បន្ថែមបន្តិចបានទេតកតងជាមួយនឹង insurance នឹងបន្តិចហើយក៏ដូចជាអត្ថប្រយោជន៍អញ្ចឹងណាតើតើ insurance នេះបានផ្ដល់នូវអត្ថប្រយោជន៍អ្វីខ្លះដែរសម្រាប់អតិថិជនដែលបានកម្ចីនៅប្រាក់ពីធនាគារចំពោះ insurance ផងដែរយើងតម្រូវឲ្យអតិថិជនមាន insurance នៅពេលដែលគាត់កម្ចីខាងអន្តានឧបមាថាគាត់មានគ្រោះថ្នាក់ដោយចៃដន្យឬមានការរភាពឬក៏ស្លាប់អីចឹងទៅគាត់អាចមានលទ្ធ insurance ក៏គាត់ការជួយបងអន្តានរបស់គាត់នឹងសំណងជូនតដល់អតិថិជននៃគាត់បានទិញ insurance ដែរតាចាស្របជាមួយនេះផងដែរតើតានីគីមានប្រតិបត្តិការកម្ចីប្រាក់អ្វីខ្លះដែរផ្ដល់ជូនតដល់អតិថិជនចាចំពោះតានីគីមានកម្ចីដូចជាកម្ចីរថយន្តកម្ចី
យអចលនៈទ្រព្យនិងកម្ចីធ្វើអាជីវកម្មចាអញ្ចឹងមកន័យថាសម្រាប់កម្ចីរថយន្តហ្នឹងបើសិនជាពុកម៉ែបងប្អូនគាត់ចង់ធ្វើការខ្ចីធនាគារដើម្បីយកទៅទិញរថយន្តហ្នឹងមានច្រើនប្រភេទមែនគាត់ថាសម្រាប់តែឡាននេះបងត្រូវទេគឺសម្រាប់ម៉ូតូសម្រាប់យានជំនិះផ្សេងផ្សេងទៀតដែលពួកគាត់តម្រូវការចង់ទិញហើយសម្រាប់អចលនៈទ្រព្យវិញទស្សនិកជនក៏យើងអាចយកទៅកម្ចីទិញផ្ទះឬក៏ទិញដីដែលយើងមានបំណងចង់ទិញក៏បានដែរចាអញ្ចឹងសម្រាប់អត្រាការប្រាក់វិញវាជាមិនសូវខ្ពស់ទេទៅឯបងសម្រាប់ធនាគារខាងបងណាចាហ្នឹងហើយអត្រាការប្រាក់ក៏មិនខ្ពស់ដែរចាចាអរគុណច្រើនបងឥឡូវនេះសម្រាប់សំណួរជាបន្តទៀតនេះក៏ចង់ដឹងដូចគ្នាចំពោះការសិក្សានៅវិទ្យាស្ថានបណ្ដាថាបានផ្ដល់នៅចំណេះដឹងអ្វីខ្លះដែរសម្រាប់ការងារបងនៅពេលបច្ចុប្បន្ននេះនៅពេលដែលខ្ញុំបានសិក្សានៅវិទ្យាស្ថានបណ្ដាខ្ញុំមានបទពិសោធន៍ច្រើននិងមានឱកាសបានចូលជាសមាជិក Mentor Club ចំនួនទី17អូចាចាហើយក្នុងនោះដែរខ្ញុំបានចុះកម្មសិក្សាជាមួយនឹងគណនីអនុវត្តនិងគណនីកុំព្យូទ័រនេះជាជំនាញដែលបងបានចូលកម្មសិក្សាเนาะចាចាបងហើយសម្រាប់បទពិសោធន៍ទាំងអស់នោះក៏បានជួយឲ្យបងទទួលបាននៅការងារដ៏ល្អមួយនិងមានឋានៈដ៏សមរម្យមួយនៅក្នុងធនាគារឯកជនមួយកន្លែងនៅប្រទេសកម្ពុជាចាបងចាអរគុណច្រើនបងហើយចុងក្រោយនេះបងមានមតិប្រាប់ផ្សាយអ្វីខ្លះសម្រាប់ប្រាប់ផ្សាយទៅដល់ទូរទស្សនិកជនជាចុងក្រោយនេះខ្ញុំសូមប្រាប់ផ្សាយទៅដល់បងប្អូនដែលចង់សិក្សាជំនាញគណនីអាចមកសិក្សានៅសាលាវិទ្យាស្ថានធម្មតាដែលមានទីតាំងដែលមាន3ទីតាំងនៅភ្នំពេញសៀមរាបនិងបាត់ដំបងហើយនៅក្នុងនោះដែរបើសិនជានិស្សិតចង់បានបទពិសោធន៍ច្រើនកុំភ្លេចចុះឈ្មោះចូលជាសមាជិក Mentor ចា៎អរគុណច្រើនបងអរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីរបស់យើងក្នុងថ្ងៃនេះប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធី Vanda Talk Show បានឈានមកដល់ទីបញ្ចប់សន្យាថានឹងមកជួបទ្រូទស្សនិកជននៅរាល់ថ្ងៃសៅរ៍វេលាម៉ោង8:00យប់ដែរយើងខ្ញុំទាំងពីរសូមអរគុណនិងសូមគោរពលា